ោកនេះជាទីគោរពរាប់អានការពិភាក្សាថ្មីៗនេះភាពយន្តខ្មែររបស់ផលិតកម្មសាស្ត្រាហ្វីមត្រូវបាននាំយកទៅចាក់បញ្ចាំងនៅក្នុងរោងភាពយន្តនៅតាមបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសហ្វីលីពីនមីយ៉ាន់ម៉ានិងប្រទេសរុស្ស៊ីជាដើមនេះគឺជាដំណឹងដ៏រីករាយមួយហើយក៏ជាការបង្ហាញអំពីភាពរីកចម្រើនរបស់ឧស្សាហកម្មភាពយន្តនៅកម្ពុជាផងដែរតើហេតុអ្វីបានជាសាស្ត្រាហ្វីមអាចនាំយកភាពយន្តខ្មែរទៅចាក់បញ្ចាំងនៅតាមបណ្ដាប្រទេសទាំងនោះតើទទួលបានការគ្រប់គ្រងច្រើនដែរឬទេនៅថ្ងៃនេះខ្ញុំបាននឹងជួបជាមួយអ្នកស្រីប៊ុនចៃនីមុលអគ្គនាយិកាក្រុមហ៊ុនសាស្ត្រាហ្វីមដើម្បីដឹងរឿងនេះឲ្យកាន់តែច្បាស់ជំរាបសួរអ្នកស្រីបាទចាជំរាបសួរអរគុណច្រើនដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះខ្ញុំចង់ដឹងបន្តិចថាតើភាពយន្តចំណងជើងឲ្យខ្លះដែរដែលត្រូវបាននាំយកទៅចាក់បញ្ចាំងនៅក្នុងប្រទេសទាំងនោះបាទសូមជួយចាបើនិយាយពីឆ្នាំ2024នេះគឺយើងមាន3ចំណងជើងដែលចេញទៅទីផ្សារអន្តរជាតិក្នុងនោះមានរឿងម៉ៃកាឡាភ្លើងដែលជាដំណឹងរីករាយដែរយើងទទួលបានការគ្រប់គ្រងខ្លាំងនៅប្រទេសមីយ៉ាន់ម៉ាជាភាពយន្តខ្មែរដែលអាចឈរនៅលើទីផ្សារចូលសប្តាហ៍ទី4ហើយនៅមីយ៉ាន់ម៉ាចាហើយសម្រាប់ប្រទេសរុស្ស៊ីយើងមានរឿងផ្ទះចង្កប់ដែលចូលដល់សប្តាហ៍ទី2ហើយសម្រាប់ប្រទេសហ្វីលីពីនគឺយើងមានរឿងZ Mam ដែលយើងហៅថាអ្នកម្ដាយស៊ុំប៊ីហ្នឹងគឺទៅតែដាក់បញ្ចាំងកាលពីថ្ងៃទី28នេះចា៎បាទនេះជាលើកដំបូងរបស់សាស្ត្រាហ្វីមឬក៏កន្លងមកធ្លាប់យកទៅចាក់បញ្ចាំងនៅប្រទេសណាផ្សេងទៀតដែរបាទកាលពីឆ្នាំ2023យើងក៏ធ្លាប់មានភាពយន្តដែលលក់បានចេញទៅក្រៅដែរហើយការចាក់បញ្ចាំងភាពយន្តនៅប្រទេសក្រៅនឹងមាន2ទម្រង់ទី1ទម្រង់តាមរោងភាពយន្តទី2ទម្រង់ទៅលើគេហៅថា streaming ប្រចាំប្រទេសមួយមួយ app របស់ប្រទេសមួយមួយណាចា៎អញ្ចឹងយើងក៏ធ្លាប់បានចេញទៅប្រទេសវៀតណាមការចាក់បញ្ចាំងនៅប្រទេសវៀតណាមប្រទេសថៃប្រទេសឡាវហើយយើងក៏បានលក់សិទ្ធិផលិតរឿងនិងសិទ្ធិចាក់បញ្ចាំងនៅលើ app របស់ប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីផងដែរចា៎បាទខ្ញុំចាប់អារម្មណ៍មួយនៅក្នុងប្រទេសអាស៊ានអាចថាយើងមានទំនាក់ទំនងគ្នារៀងល្អអញ្ចឹងណាប៉ុន្តែនៅក្នុងប្រទេសរុស្ស៊ីវិញហេតុអីបានជាយើងអាចនាំយកភាពយន្តខ្មែររបស់សាស្ត្រាហ្វីមយកទៅចាក់នៅប្រចាំនៅទីនោះបាទជាធម្មតាប្រទេសដែលខ្ញុំរៀបរាប់ទាំងអស់ហ្នឹងគឺយើងក៏មិនធ្លាប់មានទំនាក់ទំនងពីមុនមកដែរបាទគឺនៅពេលដែលយើងចូលទៅទីផ្សារគេហៅថាទីផ្សារភាពយន្តយើងនឹងបានជួបជាមួយនឹងដៃគូទិញលក់រឿងអន្តរជាតិមកពីក្រុមបណ្ដាប្រទេសអញ្ចឹងដូចជាប្រទេសរុស្ស៊ីក៏គាត់មានរោងភាពយន្តអញ្ចឹងគាត់មានតម្រូវការតម្រូវការថាគាត់ត្រូវការរឿងចាក់ឲ្យទស្សនិកជនគាត់មើលអញ្ចឹងគាត់មើលរឿងយ៉ាងទៅគាត់ពេញចិត្តហើយគុណភាពរឿងនិងសាច់រឿងហ្នឹងគាត់គិតថាទស្សនិកជនគាត់ទទួលយកបានអញ្ចឹងគាត់ក៏សម្រេចចិត្តទិញបាទចា៎អញ្ចឹងមានន័យថាការនាំអាចនាំយកភាពយន្តខ្មែររបស់សាស្ត្រាហ្វីមទៅកាន់ទីផ្សារអន្តរជាតិជាពិសេសនៅក្នុងប្រទេសរុស្ស៊ីប្រទេសពីរទៀតនៅក្នុងតំបន់អាស៊ាននេះដោយសារតែគុណភាពរបស់យើងមានភាពល្អប្រសើរមែនទេបាទធម្មតារោងកុននៅស្រុកគេអត់ខុសពីស្រុកយើងទេការដែលគេបើគឺគេត្រូវការប្រាក់ចំណេញហើយទស្សនិកជនស្រុកគេគឺមើលរឿងអន្តរជាតិច្រើនណាស់មិនមែនថារឿងយើងផលិតអស្ចារ្យណាស់ណាទេប៉ុន្តែសម្រាប់គេមើលទៅគេឃើញថាទស្សនិកជនគេមើលបានគេអាចរកប្រាក់ចំណេញបានតើបគេហ៊ានទិញរឿងយើងយកទៅចាក់ពីព្រោះយើងមិនមែនឲ្យគេហ្វ្រីទេយើងលក់ឲ្យគេសម្រាប់ការនាំយកភាពយន្តទាំង3ចំណងជើងទៅចាក់នៅក្នុងប្រទេសទាំង3នេះថាតើមានរោងភាពយន្តប្រមាណដែរនៅក្នុងប្រទេសមួយមួយហ្នឹងដែលយករឿងនេះទៅចាក់ហើយទទួលបានការគ្រប់គ្រងយ៉ាងម៉េចដែរបាទនៅសម្រាប់នៅប្រទេសមីយ៉ាន់ម៉ាគឺគេចាក់ឲ្យតែមានរោងភាពយន្តចាគឺគ្រប់រោងភាពយន្តរបស់គេគឺចាក់ទូទាំងប្រទេសតែម្ដងចានៅប្រទេសហ្វីលីពីនគឺយើងចាក់នៅរោងភាពយន្តធំមួយរបស់ហ្វីលីពីនឈ្មោះថា SM ដែលយើងចាក់បញ្ចាំងបាន70ទីតាំងជាង74ទីតាំងចាសម្រាប់នៅរុស្ស៊ីនាងខ្ញុំត្រែកព័ត៌មានអត់សូវបានច្រើនទេដោយសារយើងបានលក់សិតឲ្យគេតែម្ដងក្នុងការចាក់បញ្ចាំងអញ្ចឹងគេមិនសូវឲ្យ report យើងច្រើនទេយើងគេគ្រាន់តែឲ្យតិន្នន័យថារឿងហ្នឹង
គេរកចំណូលបានមិនតែចំណូលហ្នឹងក៏មិនបានមកយើងដែរដោយសារយើងបានលក់សិតឲ្យទៅគេទៅហើយអញ្ចឹងណាចាយើងក៏មិនបានសួរគេលម្អិតថាគេចាក់ប៉ុន្មានទីតាំងដែរអញ្ចឹងណាចាតាមដឹងដូចជាអ្នកស្រីទៀតតែត្រឡប់មកពីប្រទេសហ្វីលីពីនវិញតើមានការគ្រប់គ្រងយ៉ាងម៉េចដែរចំពោះការនាំយកភាពយន្តខ្មែរទៅចាក់នៅទីនោះសម្រាប់ប្រទេសហ្វីលីពីននាងខ្ញុំមានការរំភើបពីព្រោះសម្រាប់ភាពយន្ត Zet Mam ឬអ្នកម្ដាយស៊ូមប៊ីនេះតាំងពីថ្ងៃសម្ពោធមកទស្សនិកជនដែលគាត់ចូលមើលនៅក្នុងថ្ងៃសម្ពោធហ្នឹងព្រោះនាងខ្ញុំនៅក្នុងទស្សនវិជ្ជាថ្ងៃសម្ពោធមកបាទអូគឺកំពុងមើលរឿងហ្នឹងមើលគឺគាត់ហោច្រើនកន្លែងគាត់ទះដៃច្រើនកន្លែងមែនតើគាត់រំភើបហើយពាក្យមួយដែលយើងទទួលបានណាខ្ញុំឡើងព្រឺសបល់ទស្សនិកជនគាត់ចាប់ហ្នឹងខ្ញុំមិនមែនតួសំដែងទេឯកាលខ្ញុំនាំតួទៅគាត់ឆ្លាញ់សាច់រឿងខ្លាំងគាត់ថា very creative គាត់ប្រើពាក្យហ្នឹងគាត់ថាគាត់អត់ដែរឃើញរឿង zombie ណា creative របៀបចឹងឯងដែលគាត់គិតអត់ឃើញហើយគេសុំតួសុំអីថតគេឲ្យតម្លៃទៅលើគំនិតច្នៃប្រឌិតរបស់យើងចាបាទមានអារម្មណ៍ថាព្រឺរោមតិចតិចដែរចុះសម្រាប់អ្នកនាំយកអ្នកផលិតវិញចាមានអារម្មណ៍បែបមិនដែរទៅពេលមានការទទួលស្គាល់បែបនេះបាទសម្រាប់នាងខ្ញុំគាត់ថាវាជាសញ្ញាល្អមួយមិនសម្រាប់តែសម្រាប់តែសាស្ត្រាវិញទេវានេះជាភាពយន្តខ្មែរតំបងសម្រាប់ចូលទៅហ្វីលីពីនអញ្ចឹងយើងបានគោះទ្វារហើយគេបើកទ្វារហើយគេស្វាគមន៍ហើយគេស្រឡាញ់ទៀតអញ្ចឹងខ្ញុំជឿថានៅពេលនោះយើងនឹងមានឱកាសយករឿងបន្តបន្តទៀតដែលនឹងទៅចាក់បញ្ចាំងបានលទ្ធផលល្អហើយជាក្តីសុបិនផងខ្ញុំហ្មងជាមួយនឹងពាក្យស្លោកដែលខ្ញុំតែងតែនិយាយថាភាពយន្តខ្មែរឆ្លួរទៅកាន់ពិភពលោកអញ្ចឹងយើងគិតថា2ឆ្នាំចុងក្រោយនេះយើងធ្វើបានល្អគួរសមច្រើនហើយក្នុងការបើកទ្វារទៅកាន់ទីផ្សារអន្តរជាតិទោះវានៅក្នុងដំណាក់កាលជំហាននៃការសាក់បងរៀនដើរក៏ដោយចាចាសម្រាប់រឿងទាំង3នេះក្នុងមួយរឿងអាចថាមិនមានដូចគ្នាទេចំណូលដែលយើងទទួលបានតើអាចបញ្ជាក់បានទេប្រទេសមួយហ្នឹងអាចយើងលក់សិតទៅឬក៏យើងអាចថាយកទៅចាក់ប្រចាំងហ្នឹងទទួលបានចំណូលបែបមិនទេបាទសម្រាប់រឿងនៅក្នុងប្រទេសរុស្ស៊ីគឺយើងលក់សិតឲ្យគេតែម្ដងអញ្ចឹងណាចាហើយខែហ្នឹងនាងខ្ញុំសូមមិនបញ្ចេញទិន្នន័យទេហើយសម្រាប់នៅប្រទេសមីយ៉ាន់ម៉ារបាយការណ៍លក់អត់ទាន់បិទបញ្ចប់ទេដោយសាររឿងកំពុងតែនៅបន្តការចាក់បញ្ចាំងនៅឡើយបានន័យថានៅមានអ្នកមើលបន្តអញ្ចឹងតែខ្ញុំឃើញ report ការលក់គួរឲ្យចាប់អារម្មណ៍បានន័យថាមានអ្នកមើលច្រើនហើយនៅប្រទេសមីយ៉ាន់ម៉ាគឺយើងគេហៅថាអត់លក់សិតទេគឺយើងចែកភាគលៀបគ្នាអញ្ចឹងខ្ញុំរំពឹងថាក្រោយការគេតម្លាក់សូយើងនៅទទួលបានកម្រៃច្រើនគូសំនៃជំហានដំបូងរបស់យើងចូលមកកម្ពុជាសម្រាប់ប្រទេសហ្វីលីពីនក៏ដូចគ្នាដែរគឺគេទិញសិតយើងខ្លះគេចែកភាគលៀបខ្លះអញ្ចឹងខ្ញុំសង្ឃឹមថាវាក៏ជាសញ្ញាមួយល្អសម្រាប់ការនាំទំនិញភាពយន្តភាពយន្តក៏ជាទំនិញមួយដែរចាទំនិញបែបសិល្បៈវប្បធម៌អញ្ចឹងណាចាចាប៉ុន្តែសម្រាប់យើងផ្ទាល់ខាងអ្នកស្រីផ្ទាល់តើអាចថាទទួលយកបានទេចំពោះបើសិនជាកម្រៃដែលយើងទទួលបានហ្នឹងបាទនឹងខ្ញុំគិតថាទទួលយកបានជំហានដំបូងយើងត្រូវគិតថាអញ្ចេះធម្មតាគេអត់ដែរស្គាល់រឿងខ្មែរយើងទេគេអត់ដែរស្គាល់សោះតែម្ដងអញ្ចឹងគ្រាន់តែឮថាគេចាប់អារម្មណ៍រឿងយើងគេសម្រេចយករឿងយើងវាជាសញ្ញាវិជ្ជមានមួយល្អបាត់ហើយអញ្ចឹងនៅពេលដែលគាត់ស្រឡាញ់ហើយគាត់ពេញចិត្តជំរុញការលក់ទៀតពួកគេយកទៅគេធ្វើទីផ្សារខ្លាំងណាស់ចាដូចជាសម្បីនៅប្រទេសហ្វីលីពីនគឺពួកគាត់រៀបចំព្រឹត្តិការណ៍ហ្នឹងគឺពួកគាត់ចំណាយទាំងអស់ក្នុងការរៀបចំ marketing អីចឹងហ្នឹងគឺគេបានថាគេជឿជាក់ទៅលើសាច់រឿងអញ្ចឹងខ្ញុំជឿថាការធ្វើអាជីវកម្មគឺយើងរំពឹងប្រាក់ចំណូលនិងប្រាក់ចំណេញប៉ុន្តែយើងកំផ្ដោតលើវាខ្លាំងពេកជំហានដំបូងយើងធ្វើម៉េចឲ្យបានទៅកាន់ទីផ្សារសិនហើយនៅពេលដែលមានការវាយតម្លៃពីគុណភាពហើយប្រាក់ចំណូលវានឹងមកតាមក្រោយឯងអញ្ចឹងខ្ញុំគិតថានេះជាភាពសบายរីករាយមួយដែលខ្ញុំគិតថាយើងអាចបើកទ្វារទីផ្សារបានបាទអរគុណច្រើននិយាយអំពីបញ្ហាប្រឈមវិញតើផលិតកម្មរបស់អ្នកស្រី
ជួបបញ្ហាប្រឈមអីខ្លះដែលនាំយកភាពជនខ្មែរទៅចាប់ប្រចាំងនៅក្រៅប្រទេសហើយយើងដោះស្រាយបែបមិនទៅបាទបញ្ហាប្រឈមដំបូងផុតហ្នឹងគឺយើងអត់ស្គាល់គេគេអត់ស្គាល់យើងចាអញ្ចឹងនាងខ្ញុំបានប្រើពេល2 3ឆ្នាំក្នុងការទៅទីផ្សារគេហៅ Film Man អន្តរជាតិហ្នឹងដើម្បីគេហៅថាដោះដូរ name card ឲ្យគេស្គាល់យើងណែនាំខ្លួនអញ្ចឹងណាថាយើងមកពី Cambodia ហើយយើងមាន Film យើងព្យាយាមបើក trailer បើក poster យើងឲ្យគេមើលដំបូងដំបូងមួយឆ្នាំពីរឆ្នាំដំបូងខ្ញុំលក់អត់បានទេគេអត់ចាប់អារម្មណ៍ទេហើយគេអត់គេយល់ថាបើគេទិញរឿងយើងដែរគេទិញរឿងប្រទេសផ្សេងស្រួលជាងត្រូវអត់ចាព្រោះគេធ្លាប់លក់ស្រាប់បានលុយតែយើងចេះតែបជ្រាបខ្លួនជ្រាបខ្លួនឲ្យបង្កើតតំណែងតំណងចាអញ្ចឹងតំណងតែយើងរកបានអ្នកដែលគេទុកចិត្តយើងជឿជាក់យើងអញ្ចឹងយើងរកបានដៃគូចែកចាយអន្តរជាតិដែលគាត់ជឿថារឿងយើងមានគុណភាពគាត់ជឿថារសជាតិរឿងរបស់យើងចូលទីផ្សារអន្តរជាតិបាននឹងយើងបានដោះស្រាយបញ្ហាដំបូងបំផុតរបស់យើងគឺដៃគូពាណិជ្ជកម្មអន្តរជាតិចាចាជាការចង់ដឹងមួយដែរតើក្នុងមួយឆ្នាំសាស្ត្រាហ្វៀមអាចផលិតរឿងបានចំនួនប្រមាណដែរហើយក្នុងចំណោមរឿងទាំងនោះទទួលបានការគ្រប់គ្រងទាំងអស់តែម្ដងឬយ៉ាងម៉េចបាទចាក្នុងចំណោមរឿងដែលសាស្ត្រាហ្វៀមផលិតសាស្ត្រាហ្វៀមផលិតច្រើនមេតិកាមានមេតិកាភាពយន្តភាគសម្រាប់ទូទួលភាពយន្តអប់រំសម្រាប់បណ្ដាញសង្គមភាពយន្តសម្រាប់ App និងភាពយន្តខ្នាតធំសម្រាប់រោងភាពយន្តអញ្ចឹងនៅក្នុងភាពយន្តមួយមួយមានភាពជោគជ័យនិងភាពមិនជោគជ័យរៀងរៀងខ្លួនប៉ុន្តែភាគច្រើនយើងទទួលបានជោគជ័យទៅលើរឿងភាគទូរទស្សន៍ចាហើយរឿងអប់រំលើបណ្ដាញសង្គមតែសម្រាប់រឿងភាពយន្តនៅក្នុងរោងភាពយន្តយើងទទួលបានភាពជោគជ័យចំនួនច្រើនដែរប៉ុន្តែនៅក្នុងការជោគជ័យចំនួនច្រើនហ្នឹងក៏យើងមានហានិភ័យខ្ពស់ដែរហានិភ័យមិនមែនមិនរឿងខ្លះខ្ញុំឧទាហរណ៍ថាយើងធ្លាប់ផលិតរឿងអប់រំរឿងស្នេហាយើងដាក់ទៅរោងភាពយន្តទៅលក់អត់ស្ូវបានលុយទេអត់រួចថ្លៃផលិតទេប៉ុន្តែយើងអត់បញ្ឈប់ទោះបីជាយើងមានរឿងគេហៅថាប្រភេទរន្ធត់ដែលត្រូវទីផ្សារតែយើងក៏នៅតែបជ្រាបជាមួយនឹងរឿងអប់រំឬស្នេហាចូលដើម្បីឲ្យមាននៅលើរោងភាពយន្តអញ្ចឹងវាជាការប្រឈមហើយទី2យើងប្រឈមជាមួយនឹងការរិះគន់បែបជន់បន្លិចដែលធ្វើឲ្យនាងខ្ញុំអត់ស្ូវអីបើអ្នកនិពន្ធនាងខ្ញុំក៏រឿងបាក់ទឹកចិត្តតិចដែរបាក់ទឹកចិត្តដែរប៉ុន្តែយើងលើកទឹកចិត្តគ្នាថាយើងទួនាទីជាអ្នកផ្ដល់ការកំសាន្តឲ្យទស្សនិកជនធម្មតាមានអ្នកពេញចិត្តមានអ្នកមិនពេញចិត្តយើងត្រូវឆ្លងឲ្យផុតពីចំណុចទាំងអស់ហ្នឹងហើយយើងធ្វើច្រើនណាស់តែយើងធ្វើច្រើនកំហុសក៏ច្រើនចាតែកាលណាកំហុសក៏ច្រើនយើងរៀនសូត្រក៏បានច្រើនដែរមានតែយើងមិនធ្វើសោះតើយើងមិនខុសហើយយើងក៏មិនបានរៀនអីដែរអញ្ចឹងខ្ញុំក៏លើកទឹកចិត្តពួកគាត់ថាអរគុណខ្លួនឯងទៅដែលយើងមានឱកាសធ្វើខុសព្រោះយើងមានឱកាសបានរៀនអញ្ចឹងយើងកុំឲ្យកំហុសដដែលដដែលហ្នឹងវាកាត់ឡើងដដែលតែប៉ុណ្្នឹងទៅបានហើយតែយើងធ្វើរឿងថ្មីរហូតចឹងកំហុសថ្មីរហូតបាទចាអរគុណចាអញ្ចឹងមានន័យថាអ្នកស្រីទទួលស្គាល់ថាវាមានចំណុចខ្វះខាតក៏ប៉ុន្តែការរីគុណដែលរីគុណមកការរីគុណដែលជន់ពលិចគឺអ្នកស្រីមិនចង់ទទួលទេហើយការរីគុណដើម្បីស្ថាបនាគឺយើងនឹងមានការកែប្រែមែនទេបាទតាមពិតទៅនាងខ្ញុំមើលទាំងអស់មតិរីគុណហើយដែលហេតុអីបានសាស្ត្រាហ្វៀមរីចម្រើនទៅបានដោយសារយើងអានមតិរីគុណទាំងអស់ហ្នឹងឯងមតិរីគុណមួយចំនួនយើងអានទៅយើងគិតឃើញថាគាត់ពិតជាឲ្យតម្លៃការផលិតយើងគាត់មើលឃើញការប្រឹងប្រែងផងយើងគាត់ចង់ឲ្យយើងកែអានេះយើងកែតាមគាត់អញ្ចឹងពីមួយរឿងទៅមួយរឿងអញ្ចឹងនាងខ្ញុំចង់ជម្រាបថាទុនដែលសាស្ត្រាហ្វៀមផលិតឡើងបានតាំងពីភាពយន្តដំបូងតែ $1,000 ដុល្លាររហូតដល់បច្ចុប្បន្នយើងអាចផលិតភាពយន្តដែលមានតម្លៃរាប់សែនដុល្លារក្នុងមួយរឿងយើងមានទុនទាំងអស់ហ្នឹងគឺកាត់ចេញពីប្រិយមិត្តអ្នកគ្រប់គ្រងរបស់យើងគាត់ឲ្យមកក្តីស្រឡាញ់ការរិះគន់កែលម្អយើងរៀនពីចំណុចខ្វះខាតទៅយើងវិវត្តខ្លួនពីទុនតូចរហូតដល់ចុងក្រោយយើងអាចផលិតភាពយន្តបានខ្ទង់សែនដុល្លារបានគឺកាត់ចេញពីការរិះគន់របស់ពួកគាត់ប៉ុន្តែនេះខ្ញុំសូមសំណូមពរដែរបងប្អូនទាំងអស់គ្នាអាចរិះគន់ពួកយើងក្នុងន័យស្ថាបនា
ចាជីវៀងការជន់បលិចវាប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរហើយម្យ៉ាងក្នុងនាមពួកខ្ញុំជាអ្នកផលិតគោលចេតនារបស់ពួកយើងគឺបំពេញការកំសាន្តអារម្មណ៍បំបត្តិភាពអផ្សុកនិងផ្ដល់ចំណេះដឹងដល់អ្នកទាំងអស់គ្នាអញ្ចឹងសូមឲ្យការរីកគុណរបស់អ្នកទាំងអស់គ្នាធ្វើយ៉ាងណាដើម្បីរួមចំណែកឲ្យភាពយន្តខ្មែររីកចម្រើនបើសិនជាបាត់បង់ធនធានមនុស្សណាម្នាក់វាអត់មានការចំណេញដល់យើងទាំងអស់គ្នាទេអញ្ចឹងនាងខ្ញុំនិយាយនេះខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនចំនួនក្រោយជីវៀងពួកគាត់ប្រឈមនឹងការរីកគុណខ្លាំងពេកគាត់ទ្រាំអត់បានគាត់បាត់បង់ creative អីចឹងណាចាចាអរគុណខ្ញុំនឹងថាបច្ចុប្បន្ននេះផលិតកម្មរបស់អ្នកស្រីគឺអាចថាជាផលិតកម្មនាំមុខមួយនៅក្នុងប្រទេសកម្ពុជាចាស់ប៉ុន្តែខ្ញុំចង់នឹងថាតើផែនការបន្ទាប់អាចនឹងមានយកភាពយន្តខ្មែរទៅចាក់បញ្ចាំងនៅក្រៅប្រទេសដែរទេផែនការបន្ទាប់របស់អ្នកស្រីបាទទីធម្មតានឹងខ្ញុំសូមជម្រាបថាចាចាប់ពីឆ្នាំនេះទៅនិយាយទៅតាំងពីចុងឆ្នាំមុនមករាល់រឿងយើងផលិតគឺយើងមាន pre-sale រួចហើយ pre-sale បានន័យថាយើងចាប់ដើមមានប្រទេសគេសញ្ញាកុងត្រាយករឿងយើងនឹងទៅចាក់បញ្ចាំងអញ្ចឹងសម្រាប់ការចេញទៅអន្តរជាតិលែងជាឧបសគ្គសម្រាប់យើងទៀតហើយបាទអញ្ចឹងយើងបានមានផែនការជាស្រេចថាក្នុងមួយឆ្នាំយើងនឹងនាំរឿងចេញទៅក្រៅប្រមាណរឿងបាទអាចប្រហែលប្រទេសបន្តិចបានទេសម្រាប់នាងខ្ញុំខ្ញុំចង់និយាយថាចេះប្រទេសខ្លះវាអត់នៅក្នុងផែនការប៉ុន្តែដល់ពេលចុងក្រោយគាត់យកបាទជាប្រទេសខ្លះនៅក្នុងផែនការតែចុងក្រោយមានការដោះដូរអញ្ចឹងខ្ញុំសូមអត់និយាយពីប្រទេសទេប៉ុន្តែខ្ញុំហ៊ានអះអាងថាទៅបានកាន់តែទូលាយជាងមុនបានកាន់តែឆ្ងាយជាងមុនដែលបងប្អូននឹងមានការភ្ញាក់ផ្អើលនាងខ្ញុំអត់ចង់និយាយទឹកមុនកុំឲ្យបងប្អូនមានអារម្មណ៍រំពឹងមុនរំពឹងមុនតែខ្ញុំចង់ឲ្យបងប្អូនឃើញលទ្ធផលដែលពួកខ្ញុំបានប្រឹងវិញព្រោះនៅពីក្រោយលទ្ធផលដែលបងប្អូនបានឃើញយើងមានការប្រឹងប្រែងដែលយើងអាចពិពណ៌នាវាអ្វីដែលយើងឆ្លងកាត់បានទេចាអញ្ចឹងនាងខ្ញុំគ្រាន់តែអាចជំរាបបានថាយ៉ាងតិចក្នុងមួយឆ្នាំគឺ3ទៅ4រឿងដែលយើងនឹងលក់ទៅកាន់ទីផ្សារអន្តរជាតិបាទចា៎អរគុណច្រើនជាចុងក្រោយដោយសារខ្ញុំបានឃើញអ្នកស្រីបានទៅជួបទាំងលោកជំទាវរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកាលពីពេលថ្មីៗនេះចា៎ដើម្បីជំរុញការងារនាំចេញភាពយន្តខ្មែរទៅក្រៅប្រទេសដោយសារតែភាពយន្តក៏ជាតំណែងមួយដែរមានការជជែកគ្នាយ៉ាងម៉េចហើយលទ្ធផលបានយ៉ាងម៉េចទៅបាទចា៎តាមពិតនាងខ្ញុំទៅសុំគេហៅថា advice ចាសូមការចង្អុលបង្ហាញផ្លូវព្រោះធម្មតាពេលយើងទៅកាន់ទីផ្សារអន្តរជាតិភាពយន្តគឺជាតំណែងសិល្បៈវប្បធម៌ហើយក្រសួងពាណិជ្ជកម្មក៏តែងតែជំរុញក្នុងការធ្វើម៉េចឲ្យមានតំណែងខ្មែរយើងទៅកាន់ទីផ្សារអន្តរជាតិអញ្ចឹងនឹងខ្ញុំជឿថាតាមរយៈបទពិសោធន៍គាត់ជាអ្នកដឹកនាំជាន់ខ្ពស់គាត់អាចចង្អុលបង្ហាញយើងថាការត្រៀមខ្លួនចូលទៅកាន់ជួបជាមួយភ្ញៀវអន្តរជាតិយើងគួរធ្វើបែបណាហើយពេលនឹងដែរយើងក៏មានការគ្រប់គ្រងការគ្រប់គ្រងពីក្រសួងតាមរយៈការដែលជំរុញឲ្យយើងបានថាត្រូវទៅជួបដៃគូរបៀបមិនដែរនៅខាងអន្តរជាតិនិយាយជាពិសេសនោះគឺ advice ក្នុងការត្រៀមខ្លួនក្នុងការឈានជើងចូលទីផ្សារអន្តរជាតិឲ្យបានល្អប្រសើរអញ្ចឹងណាចាចាបាទអញ្ចឹងគ្រប់អរគុណអ្នកស្រីបងចាំមុនបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះបាទ